សុស្ដីបាទឥឡូវយើងមកមើលទិដ្ឋភាពផ្លូវទៅព្រមព្រះទាំងអស់គ្នាបើសិនជាយើងចាក់ចេញពីតំបន់កុចនុកចម្ងាយ1គីឡូម៉ែត្រអញ្ចឹងយើងនឹងបត់ខាងស្ដាំហើយយើងនឹងឃើញផ្លូវមួយទៅខាងក្នុងព្រះបើយើងទៅលេខទៅសងខាងផ្លូវមានន័យថាវាលដ៏ធំធេងហើយទៅលេខមើលទៅឃើញជើងភ្នំហើយទីតាំងនេះគឺស្ថិតនៅស្រុកអង្គរខេត្តពោធិ៍សាត់ចម្ងាយចូលជិត12 13 2ខ្នល់ជាតិលេខ5ហើយវេលាស្មើនេះម៉ោង3តែបើសិនជាយើងមកដល់ម៉ោង5យើងឃើញមានគោមានកបីតច្រើនសងខាងផ្លូវហើយការពីដើមនោះគឺទីតាំងខាងហ្នឹងគឺសើតែតលងមីយើងមានចិត្តចិត្តគេពុះយកទៅយកនៅហ្នឹងហើយសងខាងនោះសឹកគេធ្វើផ្ទះឬអីតូមីសម្រាប់ដាំតលងហ្នឹងណាតាមរយៈក្រោយមកមិនដឹងយ៉ាងម៉េចក៏គាត់ឈប់ធ្វើខាងខាងក៏ទុកចោលដល់កម្រិតស្មៅដុកស្គីលចូលតែស្មៅទៀវចៃហើយដើមឡាយហ្នឹងគឺសូត្រត្រីទេនៅតំបន់ហ្នឹងហើយក៏អត់មានផ្លូវថ្នល់ក្រហមចឹងដែរយើងមកតាមដានហើយនឹងមើលទឹកទឹកភាពទាំងអស់គ្នានៅតំបន់ហ្នឹងអ្នកទាំងអស់គ្នានឹងឃើញថាឃើញមានកំពូលភ្លើងហើយចម្ងាយមែនចិត្តហ្នឹងពីខ្នងចិត្តពី13គីឡូម៉ែត្រហើយមានកំពូលភ្លើងហើយមាននេះបងវាលមកកាលពីមុនហ្នឹងសើតកម្មកតដាំដំឡូងក្នុងដូចថាច្រើនកកលតែមួយរយៈក្រោយមកទៀតក៏ចិនមិនដឹងថាគាត់លេងវិទ្យុមិនក៏ទៅស្ងាត់ឡើងឈឹងតែបើយើងទៅមុខតិចទៀតយើងនឹងមានតម្កាដំឡូងខ្លះមិនថាមិនមែនអត់ដាំទាំងអស់គឺនៅមានការដំឡូងមកម្ចាស់ពីម្ចាស់អីនៅខាងមុខទៀតបាទហើយយើងទៅតាមដានទស្សនាទាំងអស់គ្នាបើយើងជិះដល់ជើងភ្នំហ្មងហើយយើងឡើងយើងអាចមើលមកក្រោមមកវិញយើងនឹងឃើញទិដ្ឋភាពបន្តបឹងទន្លេសាបទៀតមើលទៅបើយើងជិះលហោទៅដល់ជើងភ្នំហ្នឹងហើយចាំថានៅហ្នឹងមានវត្តមួយតែខ្ញុំភ្លេចឈ្មោះដែរក្នុងថ្ងៃណាមួយខ្ញុំទៅដល់ហើយខ្ញុំនឹងធ្វើការបង្ហាញThank you.
ដល់ខាងស្ដាំដែរយើងមានផ្ទះលក់ចាប់ពួយមួយពីដើមមកអ្នកលក់ច្រើនតាមដងផ្លូវអញ្ចឹងដូចថាមានខាងដាំដំឡូងមានអីហ្នឹងទៅមនុស្សច្រើនហ្នឹងរងាកនេះឡើងមកគួយយន់មកគួយយន់នេះបាទយើងមកខាងស្ដាំដៃក៏យើងមានឃើញមានភូមិភូមិហើយមានផ្ទះគេមួយមួយដែរហើយមានគួយយន្តដាក់កបៃតែជាគេលក់អីបាទវាទៅឃើញនោះនេះមានខាងឆ្វេងដៃមានពូមួយគាត់កំពុងជីងរឹងហើយចិត្តប្រហែលជាអាចាគាត់មកដាំលោនេះដែរហ្នឹងThank you.
បាទនេះយើងមកឃើញបងប្អូនយើងមួយចំនួនបាទជាគាត់អ្នកដាំដំឡូងឯងគាត់មកពីខាងភ្នំមកវិញហើយបើយើងទៅលេងមើលខាងឆ្វេងដៃនិងខាងស្ដាំដៃគឺតែជាការដំឡូងហើយគេដោតទៅលួសត្រួយប្រហែលជាប្រវែងមកខាងដៃហ្នឹងដៃឡើងសហើយមើលទៅវាចូលចិត្ត5 6ហិកតាដែរបើមើលទៅបាទនោះតំបន់ភ្នំនោះនៅគឺជួគេហៅតំបន់ភ្នំព្រះហើយសងខាងផ្លូវហ្នឹងក៏បាក់ក៏មានការបាក់ខ្លះដែរច្រើបាទឥឡូវយើងមកមើលទស្សនវិជ្ជាទាំងអស់គ្នាទឹកខូច្រោះហើយទឹកខូកាត់ហើយខ្ទមនេះគឺជាយូដាមានតាំងពីយូណាចោលនៅហ្នឹងបាទហើយយើងមកដល់នេះជួបការដលងមកម្ចាស់ទៀតម្ដងណាផ្លូវរៀងបត់ចម្ងាយវែងដែរចម្ងាយយ៉ាង4 5គីឡូដែរពីផ្លូវយើងបត់ចូលមកហើយបើយើងជិះទៅលហូនហ្នឹងតាមជើងភ្នំជម្រាលជើងភ្នំនោះមានផ្លូវជើងមានផ្លូវបត់ឆ្វេងបត់ស្ដាំដែរហើយក៏មានផ្ទះបងប្អូនយើងមួយចំនួនគាត់នៅម្ដុំនឹងក៏ដាំបន្លែដាំផ្កាចិញ្ចឹមសត្វបាទឥឡូវយើងទៅមើលទស្សនវិជ្ជាទាំងអស់គ្នានេះគឺផ្លូវបាក់បាត់ហើយបាក់វាទៅផ្លូវហូកាត់បាក់ដីដីក្រហមបាក់ខ្ទេចតែយើងអាចនៅធ្វើដំណើរបានធម្មតាគួរយន្តណាបើសិនជាមានទឹកហូរបានជារៀងពិបាកតិចអ
បាននេះយើងមកដល់គិគិជើងភ្នំដែរហើយតែដោយសារខ្ញុំទៅអត់បានដល់ជើងភ្នំនឹងតែចាំមានវីដេអូក្រោយទៀតខ្ញុំនឹងទៅដល់ជើងភ្នំនោះហើយខ្ញុំថតពីភ្នំនឹងមើលមកក្រោមមកវិញមករេប្រេប្រងណាឃើញយ៉ាងបើនេះបាទសម្រាប់វីដេអូគឺមានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណសម្រាប់ការតាមដានទស្សនាទាំងអស់គ្នាយើងនឹងទៅជួបវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលា面对本能的阿坤从拉嘎当当不是那样阿坤的